អញ្ចឹងវិបត្តិនៃការផឹកស្រាមាន6ប្រការដែលនៅសំដែងនៅក្នុងអឺសតន្តបិដកទីខនិកាយឆត្តភាគបាតិកវៈនិងសង្គាលិកសោតដែលព្រះអង្គលោកសំដែងនៅក្នុងបិដកសតន្តបិដកហ្នឹងគឺមានវិបត្តិ6ប្រការអ្នកផឹកស្រាទី1ពេលដែលផឹកស្រាទៅវានឹងវិនិច្ឆ័យទ្រព្យសម្បត្តិហ្នឹងទី1ទី2ផឹកស្រានឹងចូលទៅបង្កឲ្យមានចំនួនណាអំពើហិង្សានឹងជាដើមហើយដល់ពេលទី3ជាហេតុនាំឲ្យកើតរោគច្រើនការដាក់ស្រាចូលទៅរោគច្រើនហ៎ឯទី4បណ្ដាលឲ្យខូចគេឈ្មោះដល់ពេលទី5ណានាំឲ្យខូចនាំឲ្យបង្ហាញគេខ្មាស់ខ្លួនឯងទៅដល់អ្នកដទៃដល់ពេលទី6នាំឲ្យចុះស្ោយនៅប្រាជ្ញាចឹងយើងត្រឡប់មកវិញចុះស្មាបកចៃខ្លីៗកុំឲ្យវែងឲ្យខ្ញុំយល់វិបត្តិនៃអ្នកដែលផឹកស្រានេះខ្ញុំទី1វិនិច្ឆ័យទ្រព្យសម្បត្តិខ្ញុំពេលដែលដាក់ស្រានឹងចូលទៅមនុស្សនឹងមួយប៉ុន្តែកើតជាមនុស្សពីរខ្ញុំគិតដូចអាដែរខ្ញុំគិតអត់បាទមនុស្សនឹងតែមួយឯងឧបមាខ្ញុំសួងយកគាត់នឹងឈ្មោះខ្ញុំសួងឈ្មោះសួងនឹងមិនវងនៅល្អដឹកនាំអ្នកយ៉ាងផនទេវិសុងវិសុងរតនាថាយព្រោះចុះបើញោមសួងនឹងគាត់ដាក់អាស៊ានឹងចូលទៅគាត់រកអាវិសុងនឹងឃើញទេញោមអត់ឃើញអត់អត់ឃើញទេគ្រាន់តែឲ្យញោមយល់ញាតិញោមឲ្យយល់ថាអានឹងវាចឹងខ្លួននឹងមនុស្សតែមួយប៉ុន្តែដាក់អានឹងចូលទៅចេញពីរញាតិញោមអអាអស់ពីកាចខ្លះអ្នកផឹកស្រាខ្លះផឹកអាខ្លួនឯងមុនដំបូងវាកាចដល់ពេលផឹកទៅ slow តែជួនកាលអាពេលខ្លះខ្លួនឯង slow ដាក់ទៅវាយទាំងអស់អញ្ចឹងអាវិនិច្ឆ័យទ្រព្យសម្បត្តិនោះមានន័យថាពេលដែលស្រវឹងទៅណាញាតិញោមគឺបោកខ្ទេចអស់ហើយគ្មានសល់ទេហើយដល់ពេលចំណេញចំណេញអ្នកណាញាតិញោមចំណេញអ្នកណាបើចាននឹងបែកឲ្យឆ្នាំងនឹងបែកឲ្យចំណេញអ្នកណាចំណេញចិនយកគិតមើលទៅហើយពីណាអ្នកខាតខ្លួនឯងក៏យើងវាទ្រអស់ទ្រព្យសម្បត្តិចឹងដល់តែយើងផឹកអានឹងទៅពីរនាំឲ្យមានចំនួនមានមែនផឹកទៅឆ្លោះបងប្អូនខ្លួនឯងចូលទៅឆ្លោះប្តីប្រពន្ធជួនកាលម៉ែក្មេកទៅប្រាប់ផងវាយទៅម៉ែក្មេកទៅទៀតអដល់ថ្ងៃមុនអាត្មាមើលព័ត៌មានមានញោមមួយនោះគាត់ផឹកស្រាទៅគាត់ទិញមកមួយកេះដល់គាត់ផឹកផឹកទៅអាប្អូនថ្លៃនោះមកពីក្រៅអាគ្នាពងធ្វើការហត់ផងទៅដល់ហៅឲ្យចូលផឹកដល់អាប្អូនថ្លៃនោះចូលទៅអត់ផឹកទេបងខ្ញុំអត់ផឹកទេខ្ញុំមកពីធ្វើការងារហត់ផងចឹងខ្ញុំសម្រាកឲ្យទៀងកវិតបកៈនេះញាតិញោមកាប់បុគ្គលនឹងជាប្អូនថ្លៃមកបាត់ទៅដោយសារអីញោមដោយសារស្រាហ្នឹងហើយអំពើហិង្សានឹងឡើងទៅជួនកាលហ្នឹងប្រពន្ធនឹងនៅក្នុងនឹងឯងហើយកុំផឹកច្រើនពេកញាតនឹងគេមើលមកវាមិនល្អទេកុំចេះអញស្រែកតែអញអញផឹកតែអញមិនមែនយកលុយពួកនឹងមកផឹកទេណាអាប្រាប់ទៅខុសឯងនឹងទៀតជួនកាលអាលោកទេនោះក៏មានអ្នកជេរដែរញាតិញោមទេទូមានគេនោះជួនកាលជេរអើឯងវាបានទេហ្នឹងតែឯងទៅសឹកទៅវិញដូចតែគ្នាហ្នឹងអញ្ចឹងក៏មានដែរណាវាមានអញ្ចឹងញោមអញ្ចឹងសប្តាហ៍ថ្ងៃនេះសង្គមរបស់យើងវាវិវត្តណាស់ហ្នឹងផ្សព្វផ្សាយតែហ្នឹងវាវិវត្តតែហ្នឹងក្មេងឥឡូវញាតិញោមអាយុ10ឆ្នាំមិនទាន់ទេផឹកអស់ហើយអាលីងញោមផឹកអស់ហើយអានោះទី2ចំនួនដល់ពេលទី3នាំឲ្យកើតរោគច្រើនចិត្តថាដូចគុណកណាផឹករាល់ថ្ងៃមិនទាន់កើតអីផងគ្រាន់ទៅពេទ្យថ្លើមគ្រាន់ពិនិត្យទៅចិត្តលិចហើយតែប៉ុណ្្នឹងទេវាគ្មានកើតរោគអីផងបាទវាទៅចឹងទៀតអានោះក៏មានដែរតែទី4ខូចគេឈ្មោះមិនខូចគេឈ្មោះមិនចិត្តញោមផឹកទៅសវឹងស្រីអាឡោអាឡាជេគេជេឯងជេអ្នកចិត្តខាងដាក់បាសប្រឡងគេអីចឹងសពគ្រប់មានអស់ហើយចេញមកទាំងអស់ពេលសវឹងទៅហ្នឹងអានោះទី4ទី5បញ្ចេញគេខ្មាស់ឲ្យគេឃើញខ្ញុំនៅតែឃើញអ្នកផឹកស្រាហើយសវឹងរត់ស្រាដែរអាត្មាឃើញវីដេអូមួយគាត់សវឹងគាត់ដេកទៅពីពេញហ្នឹងដល់ពេលអាខ្លួនឯងហ្នឹងយើងយកអាស្រាដាក់ទៅមិនខ្ញុំក្តៅក្តៅដល់ពេលក្តៅគាត់គាត់ថាបើអញនៅពាក់កៅអៅទៀតវាអត់កើតអញ្ចឹងគាត់ដកកៅអៅចឹងដកកៅអៅទៀតដល់ពេលដកកៅអៅទៅវាវាវាត្រជាក់តាលើអាក្រមវាវានៅក្តៅស្រាក់ទាំងខោទៀតឃើញទេអានោះវាក្តៅណាស់ដល់អញ្ចឹងវាវាបង្ហាញគេខ្មាស់ឲ្យឲ្យអ្នកចិត្តខាងមើលអស់ព្រោះចាំអ្នកសវណ្ណក៏ចេះខ្មាស់គេដែរញោមចេះខ្មាស់អត់អត់ចេះខ្មាស់ទេប៉ុន្តែពេលផុតសវណ្ណទៅមិនដឹងធ្វើម៉េចទេចាប់តាមធ្វើមុខអេមែនអេមែនហើយប៉ុន្តែពេលសវណ្ណធ្វើអីក៏ហ៊ានធ្វើដែរពេលសវណ្ណទៅដល់ដូចអ្នកញៀនឆ្នាំអញ្ចឹងដល់ពេលទី6ចុះ ចុះខ្សោយបញ្ញារៀនអីក៏មិនចាំរៀនអីក៏មិនចាំដែរចឹងបានញាតិញោមមួយអាត្មាសួរញោមអាយុម៉ានហើយអាយុ40ហើយ40ហ្មងចូលវត្តហើយចូលបានអីចូលវត្តអីគុណហើយរៀនធម៌មិនចាំទេប៉ុន្តែពេលឃើញខ្សែអាទិត្យឡើងមកវិញញោមអង្គុយជុំគ្នាផឹកដល់ពេលអាផឹកនឹងយូរយូរទៅញាតិញោមប្រព័ន្ធប្រស័យប្រសាទរបស់យើងនេះវាលែងទទួលហើយរៀនអីក៏មិនចាំដែរតិចតាខ្លះក៏តែចុះកណាអត់ផឹកផងមិនក៏រៀនចាប់ចុះពីមុនមកមិនទាន់ចូលសិលមានផឹកហ៎តោះអាយុថាអត់ផឹកតិចបំផុតក៏ស្រាសស្រាថ្នាំដែរព្រោះសម័យនោះវាអត់មានអាទំនើបមានអីអី Kennedy ស្អីស្អីអាបងអាស្រាគេចេញថ្មីគ្រប់នេះអីខ្ញុំនឹងត្រឡប់មកវិញវិបត្តិនៃអ្នកផឹកស្រាមាន6យ៉ាងនេះឯង។